วัดจันเตะไปจูดนารามปลายทารามได้มีแต่สมัยรุงเรืองหายตรเจาะด้วยวงไปจันแต่โดยสาแต่ชมุกไปเลยนั่งกินเซลสดับบ้านให้ปะบะหายพ้องมีชมุกกลายมูทีสกี่หายถ้าวัดแต่สดโดยสาแต่สดนั่งกอดคอมไทยแต่สาดีนั่งตกอ้อยเธอวัดนั่งดาวสามไงนั่งกันนะคนมาจ้าสำหรับคนมาจ้ามีนดำนายจีเอาไว้ได้นึกขนมวัดในคนจ้าจีกันนะกรุบกรองนั่งคือជាបច្ចាវតិកាវត្តនឹងតែម្ដងហើយជាចៅអធិការចំនួនទី1ទៀតអ្នកបកើតវត្តនឹងហើយអ្នកមើលការខុសត្រូវវត្តនឹងហើយបានគណៈសង្ឃនាយកគេតែងតាំងឲ្យទៅជាចៅអធិការចំនួនទី1នឹងវត្តនឹងតែម្ដងអូគណៈគុណម្ចាស់គុណម្ចាស់នេះគឺជាគុណរបស់គុណម្ចាស់ផ្ទាល់មែនទេទៀនបើហ្នឹងគុណគណៈគុណម្ចាស់គណៈស្ដាប់ហើយមានអារម្មណ៍ថាមានសេចក្តីជ្រះថ្លាខ្លាំងណាស់ដោយសារតែធ្លាប់តែឮថាសក្កិតវត្តណាកណាសក្កិតវត្តមួយមួយចាប្រចាំពតណាកដោយគឺនៅចាគាត់ដែលមានម៉ាស៊ីនត្រជាក់មានអ្នកចាបំរើឆ្វេងស្ដាំតែអ្វីដែលអស្ចារ្យមានសធាជ្រះថ្លាសម្រាប់ចាក្រុមការងារក៏ដូចជានាងខ្ញុំចុះមកផ្ទាល់នេះគឺថាគាត់របស់គាត់ម្ចាស់គឺប្រក់ស្លឹកចាចាឲ្យគាត់ម្ចាស់មានក្រែខាងមុខមួយហើយក៏ដូចជាមានឆ្នាំងចាដែរធ្វើពីស្ពាន់កាលពីសម័យយូរហើយគុណម្ចាស់កណាសុំចាសុំកម៉ាតូក៏ដូចជាសុំតូចបន្តិចពេលដែរគុណម្ចាស់សឹងតើពិបាកទេគុណម្ចាស់ព្រោះថាពេលខ្លះមានភ្លៀងមានខ្យល់គុណម្ចាស់អូនិយាយដល់ត្រឹងនេះយើងកុំអោយនិយាយទៅវាប៉ះពាល់ដល់ប្រសងដែលលោកគង់នៅកន្លែងល្អល្អទៅណាតាមពិតទៅແນ່ວັດນີ້ມັນແມ່ນອັດກົດອີ່ទេກົດກໍມີກົດຖມກົດກິຕະມະຊິນຕະຈຽດັກຕັງຫາລອີ່ໃດແນັ້ນແຕ່ອາຖມາປະກຸນປະເກນລູກໂດຍສາພິດາມວັດນີ້ມີແຕ່ຖມາມອອງໂດຍມີຖມາມອອງໃດແນ່ຍົມຍົມໄດ້ມີສະທຽນກົດກໍສ້າງກົດລໍລໍສໍາລົມລົມໃນບ້ານນັ້ນឲ្យនៅតែដល់ដាក្រោយមកលោកដែលធ្លាប់នៅជាមួយអាត្មាពីដើមពីដើមមកសុំគង់នៅជាមួយទៅលោកបុះថ្មីខ្លះទៅកូនអ្នកស្រុកយកមកផ្ញើបុះខ្លះទៅវាអត់កន្លែងស្នាក់នៅអាត្មាមិនឃើញថាខ្លួនឯងធ្វើមួយគេដោយឪពុកម្ដាយអញ្ចឹងទៅឲ្យដេកកន្លែងល្អល្អឲ្យកូនដេកហាលឃ្លៀងឯណាបានអញ្ចឹងហើយពាក្យបុរាណលោកថាបើមេរត់កូនដើរបើមេដើរកូនអង្គុយបើមេអង្គុយកូនដេកទេអញ្ចឹងខ្លួនឯងជាម៉ែជាឪគេមានតែបកុលកន្លែងណាដែលសំរុំឲ្យកូនកូនលោកលោកខាងក្រោយខាងក្រោយលោកស្នាក់គង់នៅទៅអាត្មាមកនៅត្នេះទៅណែមិនជាលំបាកអីទេបើឲ្យនិយាយឲ្យពិតទៅអត់លំបាកទេអាត្មាប៉ុណ្ណេះស្រួលហើយព្រោះពីដើមមិញមកនៅម្ពេដេកតាមថ្មមានបានកទីលអីខ្លះរញ្ចេះទេពួតថ្មពីដើមកន្លែងដេកហ្នឹងមិនបានកពស់ហ្នឹងទេពស់ហ្នឹងពីដីហ្នឹងលូនចូលទៅពួកខ្លាចខ្លាចូលព្រៃទៅវងខ្លាចខ្លាអូសនោះមិនຕົកចិត្តទេចេះតែវាចូលអាហួងណាជ្រៅជ្រៅបន្តិចទៅកុំឲ្យខ្លាវាចូលរួចនឹកឃើញក្នុងចិត្តខ្លួនឯងអញ្ចឹងទេណាហើយថ្មនោះវាលបាក់លពេកអាថ្មពីលើផងអាថ្មពីក្រោមផងវាមិនស្រួលទេតែប៉ុណ្ណេះស្រួលហើយអាម៉ាមិនជាបញ្ហាអីទេបងកណាគុណម្ចាស់កណាស្ដាប់ព្រះអង្គមានសង្ឃដែលកាឲ្យកណាមានអារម្មណ៍ថាជ្រះថ្លាក្នុងចិត្តខ្លាំងមែនតែនចាពុកម៉ែបងប្អូនទាំងអស់គ្នានៅពេលដែលនាងខ្ញុំបានអញ្ជើញមកដល់វត្តនេះតែម្ដងគឺថាមានអារម្មណ៍ចានឹងចិត្តជ្រះថ្លាខ្លាំងមែនតែនចាយាយជេយាយជេនៅទីវត្តចានេះគឺថាពេលដែលនាងខ្ញុំមកដល់ថ្ងៃមិញចាឃើញចាយាយជេចំនួនចាដូចជា4ទៅ5នាក់ចាសួរលោកយាយអញ្ជើញធ្វើអីដែរលោកយាយថាធ្វើចង្ហាន់ប្រគេនព្រះសង្ឃចាអញ្ចឹងនាងខ្ញុំសូមអំពាវនាវដល់ចាពុកម៉ែបងប្អូនក៏ដូចជាអាយដមលោកជំទាវណាក៏ដូចជាពុកម៉ែបងប្អូនដែលថារស់នៅចាទីចិត្តទីឆ្ងាយក្តីចាកម្ពុជាក្តីក្រៅប្រទេសក្តីឲ្យតែជាកូនខ្មែរឬក៏ថាមានសន្តានចិត្តចង់ចូលរួមជាចាបច្ច័យកសាងនៅវត្តចាកណាគុណវត្តម្ដងទៀតឈ្មោះវត្តអ្វីដែរគុណវត្តចន្ទវិជូតនារាមកណាវត្តចន្ទតៈវិជូតបណារាមហើយមានហើយវត្តតាសុតចាហើយវត្តលោកតាសុតចាដូច្នេះក៏សូមចាអំពាវនាវដល់ពុកម៉ែបងប្អូនមិនថានៅក្នុងប្រទេសក៏ដូចជាក្រៅប្រទេសចាឬក៏នៅចិត្តនៅឆ្ងាយអាចចា
มียนสัตย์ที่จะทลาโจรวมจีบใจดำใบก่อสร้างจากดอวอดระบอยยืงผ่องได้แต่จากทัดเนื้อจากขาดกับปงชนางจ่า